បាទគ្រប់នឹងជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះបានចេញវីដេអូតទៀតហើយតើតងទៅនឹងនៅកំសាន្តទៅលេងភ្នំបាណន់កន្លែងជីកឡូរីណាហើយកន្លែងនេះគឺជាកន្លែងដែលគេអាប់ដេតថ្មីគេទៅធ្វើទេហើយមានកន្លែងថតរូបស្អាតបងប្អូនគេគិតថាឃើញហើយចង់ទៅថតរូបតែម្ដងមានរូបសម្រាប់សេះមានអីចឹងទៅមាននិយាយថាស្អាតណាមានបេះដូងមានអីចឹងទៅអ្នកណាមានគូស្នេហ៍គូសកលអីទៅលេងនឹងត្រូវហើយបាទត្រូវហើយរីកមិនឲ្យទៅដើម្បីថតរូបទុកជាអនុស្សាវរីយ៍ណានិយាយថាទេសភាពវិញឲ្យអ៊ូយហ្មងបងប្អូនស្អាតខ្លាំងហើយនៅកន្លែងនេះគឺយើងអាចថតរូបលេងកំសាន្តបានបាទហើយក៏គេមានកញ្ចុះមានអីចឹងទៅយើងអាចទៅអង្គុយលេងអង្គុយអីនៅតាមនឹងបានណានិយាយពីថាស្អាតហើយបងប្អូនហើយខ្ញុំទៅថតរូបយកហ្មង memory អីពេញអស់ហើយបាទពេញអស់ហើយនិយាយមកទីធ្លាវិញដើរចង់វិញធំណាធំមែនតើគេថាខ្ញុំនេះសប្បាយចិត្តមែនតើតាមទៅលេងនៅទីនេះណាបាទមានទូកមានអីចឹងទៅយើងអាចជិះលេងកំសាន្តបាទអ្នកមានកូនតូចកូនអីហ្នឹងគឺអាចទៅលេងនឹងបានហើយបាទតើពេលយើងជិះណាជិះលូរីហើយណាហើយនិយាយពីថានៅនឹងគឺផ្លែស្វាយច្រើនឃើញផ្លែស្វាយចង់ទៅបេះរបស់គេតែអត់ហ៊ានបេះបងហើយកន្លែងហ្នឹងក៏គេមានកន្លែងលក់ភេសជ្ជៈលក់កាហ្វេលក់អីនៅហ្នឹងគឺគេ design ស្អាតមែនតើចេះពេលយើងដើរលេងអស់កម្លាំងហើយយើងអាចទិញភេសជ្ជៈទិញអីចឹងទៅហើយអាចថតរូបជាមួយនឹងនេះគេហៅគោមណាគោមគឺស្អាតគេបែបនេះគឺថតទៅគឺស្អាតមែនតើហើយមានអ្នកទៅលេងច្រើនបាទគាត់ថតរូបសប្បាយបាទទុកជាអនុស្សាវរីយ៍និយាយពីថាខ្ញុំវិញដើរទៅថតរូបហ្នឹងឯងថតវីដេអូចែកជូនបងប្អូនទាំងអស់គ្នាទស្សនាកំសាន្តឃើញរូបចម្លាក់នេះធំពេកក៏បានមុខគៀកបន្តិចមើលសុំថតមុខតិចមើលស្អាតប៉ុណ្ណាមើលសាច់ដុំមើលសាច់ដុំធំមែនតើវាថតពីប្លង់ណាក៏ស្អាតដែរស្អាតខ្លាំងបាទអរគុណច្រើនបងប្អូនអរគ្នាសម្រាប់តាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនអរគ្នាសុខភាពល្អសំណាងល្អបាទជោគជ័យគ្រប់ភារកិច្ចអរគុណជម្រាបលាបាយបាយ